ចូលចិត្តលេងណាចូលចិត្តពួនចាពួកគេពួនណែបងអូនមកគេពួនអើយពួនថៃមកលេងជាមួយមករៀនដូចដកឌឺចឹងអើយលេងក៏ស្រក់ខ្លាំងមកបែជាពចាប់ត្រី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 អូវ៉ាវាពុនអត់ជាពួននេះគេអេអេស្នេះនេះអេណែអូយដល់ហែកអត់អត់ទេឡើយបឹមលំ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 ក្រឹតណាក្រឹតតែមួយនឹងណាវីដេអូនេះខ្ញុំថតពីសកម្មភាពឆ្មាខ្ញុំញ៉ាំបាយពេលព្រឹកបងអូនពេលព្រឹកណាបងអូននឹងមកម៉ារ៉ាត់4កន្លះភ្លឺហើយសកម្មភាពនេះគឺវាមានជារៀងរាល់ថ្ងៃតាំងពីខ្ញុំទិញគាត់មកហើយមិនបាច់សួរទេថាខ្ញុំដេកឆ្អែតអត់តែបានដេកឆ្អែតទេបងអូនពេលដែលញ៉ាំបាយហើយមើលអ្នកគេកាយលុបជាងផ្ទះអីហ្នឹងកាយមកលុបហើយហើយវីដេអូនេះខ្ញុំចង់ផុសដើម្បីឲ្យបងអូនដែលគាត់មានបំណងទិញឆ្មាមកចិញ្ចឹមកុំសំកម្មបងអូនអើយហត់ណាស់គេងមិនឆ្អែតដើរចោលមិនបានដើរយើងដើរចោលគឺអត់ញ៉ាំបាយទេអាណាដូចគាត់នឹកយើងអញ្ចឹងណាហើយឆ្មារបស់ខ្ញុំគឺខ្ញុំចិញ្ចឹមតាំងពីទិញមកគឺគេងមួយខ្ញុំអញ្ចឹងពេលខ្ញុំដាក់ក្រៅវាអត់ព្រមគេងអញ្ចឹងដល់ពេលវាគេងមួយយើងម៉ោង4ភ្លឺហ្នឹងណាវាងើបហើយងើបមកដាស់យើងវាឃ្លានវាចង់ញ៉ាំបាយវាចង់លេងម៉ោងស្មហ្នឹងគឺឆ្មាភ្ញាក់អញ្ចឹងនេះឥឡូវគេញ៉ាំបាយហើយបន្ទាប់ពីគេញ៉ាំបាយគេចូលបន្ទប់ទឹកនិយាយទៅដូចមនុស្សចឹងគេត្រូវការចូលបន្ទប់ទឹកបាត់ដៃបាត់ជើងគេចឹងទៅហើយយើងត្រូវអង្គុយមើលសកម្មភាពគេចឹងទៅនិយាយទៅវាជាអារម្មណ៍មួយដែលលក្ខណៈថា8 9ខែខ្ញុំស៊ាំហ៎បងអូនធ្វើម៉េចស្រឡាញ់ហីត្រូវជ្រុលទិញមកឲ្យមើលទៅចាប់ទុកដូចកូនឯហ្នឹងគេចូលបន្ទប់ទឹកបាត់ជើងទូចគេឈូណូមកអូនគេឈូណូប្រគុណនេះនឹងមៀតប៉ាន់គ្នាមកឥឡូវអត់មានទេបានទៅទិញអ្នកថ្មីឲ្យគីឡូលើអាយុមើលមកនេះគេនោមហើយគេកាយដីលុបខ្សាច់គេហ្នឹងលុបហើយអាម្លងពេលដែលគេកាយហ្នឹងណាមើលស្អីនៅចិត្តហ្នឹងគឺគេកាយយកប្រគុណគេទាំងអស់ជួនកាលកណាត់ជូតជើងទៅទាញយកម្នាក់ក្នុងប្រគុណហ្នឹងក៏មានដែរគេលុបទឹកនោមគេអត់ឲ្យយើងឃើញទេចឹងសកម្មភាពនេះគឺខ្ញុំចង់ថតបង្ហាញឲ្យបងអូនដែលគាត់ស្រឡាញ់ឆ្មាស្រឡាញ់ទៅលេងរបស់គេទៅកុំទិញមកចិញ្ចឹមកុំសំកម្មហត់ណាហត់មែន